ពួកស្ដីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការ delete status ដំបូងឡើយយើងត្រូវចូលទៅលើ menu setting បន្ទាប់មកយើងធ្វើការ click ទៅលើ status ហើយយើងធ្វើការមកមើលនៅរីសាខាងក្រោមរបស់ status បន្ទាប់មកយើងធ្វើការជ្រើសរើស status ណាមួយដែលយើងចង់ធ្វើការ deleteបន្ទាប់មកយើងធ្វើការ click ទៅលើប៊ូតុង action ដែលនៅខាងស្ដាំដៃបន្ទាប់មកយើងធ្វើការ click ទៅលើប៊ូតុង delete ដែលនៅខាងក្រោមហើយយើងធ្វើការ click ទៅលើប៊ូតុង ok ពេលនោះវានឹងធ្វើការ delete status ដែលយើងបានធ្វើការជ្រើសរើស